តែទិញរថយន្តថ្មីឬកុំអស់រំលងវីដេអូនេះបើមិនចង់ឲ្យរថយន្តមានបញ្ហារថយន្តថ្មីស្រឡាងប្រៀបបីដូចជាកូនសំណប់ចិត្តមួយដែលតម្រូវឲ្យយល់ដឹងច្រើនអំពីទំហែទាំគ្រប់ផ្នែកចំណុចដែលគួរយល់ដឹងមុនគេនោះគឺបើកបរតាមកម្រិតសម្រាប់ការប្រើប្រាស់រថយន្តថ្មីដំបូងអ្នកមិនគួរបើកបររយៈពេលយូរពេកឬបង្ខំម៉ាស៊ីនឲ្យដំណើរការខ្លាំងពេកនោះទេពីព្រោះវាអាចកាត់បន្ថយអាយុកាលរបស់ម៉ាស៊ីនឬថាមពលម៉ាស៊ីនឆាប់ចុះខ្សោយទៅថ្ងៃមុខចាក់សាំងដែលល្អប្រេងឥន្ធនៈគីណេទិកគឺជាជម្រើសដ៏ស័ក្តិសមបំផុតក្នុងការថែទាំម៉ាស៊ីនយានយន្តរបស់លោកអ្នកដែលមានមុខងារយ៉ាងសំខាន់ក្នុងការសម្អាតម៉ាស៊ីនបានស្អាតល្អនិងសន្សំសំចៃខ្ពស់ម្យ៉ាងវិញទៀតបងប្អូនមិនគួរទម្លាប់ចាក់សាំងនៅពេលដែលកម្រិតសាំងក្នុងធុងជិតអស់នោះទេជាចុងក្រោយឧស្សាហ៍ឆែកគម្របហ្វាល់កង់សម្ពាធខ្យល់គឺមានសារៈសំខាន់បំផុតប្រសិនបើធូរអាចបណ្ដាលឲ្យរថយន្តស៊ីសាំងឆាប់សឹកសម្បកកង់និងងាយប្រឈមគ្រោះថ្នាក់ចរាចរណ៍ដូច្នេះកុំភ្លេចពិនិត្យមើលទាំងអស់គ្នា។